សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានตุ๊กมาก็มองนางเนียมเรียวเชื่อบัตรบังอาเน็บแล้วยังท่าสมเปรียติดสมออกุนเปรียองสมออกุนเปรียองได้บ้านปะเตียนได้บ้านปะเตียนเปรียเยซูเปรียเยซูเชื่อบัตรบังเชื่อบัตรบังอาเน็บไอ้มกไอ้มกสกุดลูกบาปลูกบาปตู้บังกุมแต่ออกนี่ទូបង្គំទូបង្គំសូមថ្វាយព្រះពរព្រះអង្គសូមថ្វាយព្រះពរព្រះអង្គក្នុងនាមក្នុងនាមព្រះយេស៊ូវព្រះយេស៊ូវជាព្រះអង្គអាមែនជប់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 អាធំធំសិនមកថ្វាយទូបងហើយយកដែរហើយទូនេះមួយទៀតគាត់ទូនេះមួយយកដែរទៅខោយព្រះអង្គជប់ជប់ជប់នេះជប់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 នេះអ្នកមួយអ្នកមួយទៅទៅទៅបាននេះគូអានេះអាយ៉ាយ៉ាអាហើយទៅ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 មួយទៀតទៅបញ្ញាយ៉ាយ៉ានេះអាចណាឃើញបានអស់ហើយដែរអូច្រឡំអានេះពីរនាក់ពីរនាក់ពីរនាក់គូមួយទៀតជប់ជប់ជប់ពីរនាក់ណាណែអានេះពីរនាក់ទូចនេះវិញណែដោយក500វិញពីរនាក់នេះតើដោពីណាបាត់តើណែដោយកំពេញដៃដល់5ពុំណែបានទេតើបានតែមិញអើសមរយងគោខ្ញុំកំជាកបានហើយសមរគំរេចិមចាក់ក្នុងនាមព្រះយេស៊ូវអាមែន